ញ៉ាទី notify បងឯងបានឃើញខ្ញុំ live ភ្លាមភ្លាមហ្មងចឹងដល់ពេលចឹងទៅពិបាកដែរហ្នឹងពេលខ្លះ page វា load ឲ្យយើងឆាតទៅអត់តបទេអញមិនតបជាមួយអាមនុស្សរុកចិត្តទេចេះឆ្ងាយហែងអញមិនបែនចេញពី page ចោលហ៎ឯងឡប់ឡប់ហីគ្នាយើងខ្ញុំនិយាយមែននិយាយចេញមកគេហើយអញទៅថៃឲ្យ3000ដុល្លារអាគេបាញ់អញយកលុយឲ្យនឹងឲ្យម៉ែឯងទៅអាស្លាប់សោះប្រឆាំងមករហូតអាមិនតបហើយនៅមកទៀតនៅមកដោះក្នុងឆាតទៀតដោះក្នុងឡាយទៀតអាស្លាប់ណាមកទៅអញស្អីអញស្អីស្រីរស់ស៊ីអាងប់អានិតណែយកលុយមកម៉ែទៅមិនឲ្យលុយអញទេអញចេះរកលុយស្នែងញ៉ៃអាគីបាញ់អូយខ្ញុំស្អប់ហើយខ្ញុំចេះក្នុងឡាយហ្នឹងទៅអត់ចេះរៀងខ្ញុំចេះអាមួយនោះ5 seconds till the enemy reaches the battlefield smash them ឆ្លងរូមឯណាវ៉ាតោះ troops deployed.To be or not to be. ជីងកូនយើងអត់ដឹងជាអត់ទេជាអាមួយនោះអាមួយនោះអាមួយភ្លើភ្លើនោះឡូណាំវ៉ាអូនសម្លាញ់ One strike, one skill. Okay.See bad it. ចង់ឃើញជីងសើចង់តែចង់តែសើអីចង់ឃើញលឺជីងជេចង់តែសើចមិនយើអត់ឲ្យលឺជីងជេមែនជីងមែន flow ទៅណាធ្វើឲ្យជីងអស់ទ្រាំជីងជីងជេហីជីងមែនជីងកណ្ដកាយSpeed, precision, and strength. Sorry, I'm a bit bare. Keep up the rhythm. Request backup. An ally has been slain. Give me Angela.បានឡើងងប់អ្ហើមិនថាខ្ញុំជឹងគឺបែរជេណាខ្ជូតទេកុំចេះកុហកគេពេកកុហកគេបាបកូននាងណាខ្ញុំចាអូខេអូន clear យក level ហើយបើអត់យក level ទេយើងខាត level អូនសម្លាញ់ or not to be អូនអំវិញខ្ញុំបាយនៅពើមាស Hello ហាន់វ៉ាយោហេចុយតែងងប់ទៀតអ្ហាចេះតែងងប់ទៀតអ្ហា Wrong attack
speed, precision, and strength.